សូមជូននីតិថ្ងៃត្រង់ចង់ដឹងរាសីខ្ញុំយ៉ាងណា តាមរយៈនីតិថ្ងៃត្រង់ចង់ដឹងរាសីខ្ញុំយ៉ាងណាបានវិលមកជួបអស់លោកអ្នកនាងកញ្ញាសាជាថ្មីម្ដងទៀតហើយបន្ទាប់ពីអវត្តមានច្រើនថ្ងៃដែលជាហេតុបណ្ដាលធ្វើឲ្យអស់លោកអ្នកនាងកញ្ញាគ្រប់ស្រទាប់វណ្ណៈទាំងក្នុងប្រទេសនិងក្រៅប្រទេសចាប់អារម្មណ៍មកកាន់កម្មវិធីដែលត្រូវបានជម្រាបរៀបរាប់អត្ថាធិប្បាយពន្យល់ពីខ្ញុំលោកគ្រូពិជ័យហរាកម្មាមទិបសុកឧត្តម ទូរស័ព្ទជាច្រើនខ្សែមានទំនាក់ទំនងសាកសួរអំពី ថាតើហេតុដូចម្ដេចបានជា បាទអឺអវត្តមាននៃការទស្សន៍ទាយជោគជតារិស័យជូនដល់អស់លោកអ្នកនាងកញ្ញាដោយសារតែក្រុមការងាររបស់យើងខ្ញុំមានសកម្មភាពរវល់ហើយត្រូវបានជួបជំនួបជាមួយអស់លោកអ្នកនាងគ្រប់ស្រទាប់វណ្ណៈទាំងក្នុងប្រទេសនិងក្រៅប្រទេសតាមរយៈការជួបផ្ទាល់ដូច្នេះដើម្បីកុំឲ្យអស់លោកអ្នកនាងកញ្ញារួមជាមួយសម្ដេចទ្រង់អង្គម្ចាស់ រួមជាមួយអស់លោកទាំងក្នុងប្រទេសនិងក្រៅប្រទេសតទៅនេះខ្ញុំលោកគ្រូពិជ័យហរាកម្មាមទប់សុខដមក៏សូមជាងនិងអញ្ជើញសម្ដេចទ្រង់ព្រះអង្គម្ចាស់អស់លោកគ្រប់ស្រទាប់វណ្ណៈយាងសម្ដាប់ស្ដាប់ពីនីតិយើងតាមរយៈការទស្សន៍ទាយជោគជតារិស័យឆ្នាំខាលសម្រាប់ពាក់កណ្ដាលខែតុលា2025ដូចតទៅ បាទសម្រាប់ឆ្នាំខាលពាក់កណ្ដាលខែ10ឬមួយក៏ខែតុលា2025សូមអស់លោកអ្នកនាងកញ្ញាសន្តាប់ស្ដាប់ដោយយកចិត្តទុកដាក់ឆ្នាំខាលនាមជាសត្វខ្លាពងយក្ខិនីធាតឈើរាសីរបស់អស់លោកអ្នកនាងកញ្ញានាពាក់កណ្ដាលខែ10 2025នេះត្រូវទទួលបាននៅរាសីល្អបង្គួរ តាមរយៈរាសីល្អបង្គួរនេះអស់លោកអ្នកនាងកញ្ញានឹងត្រូវទទួលបាននៅពណ៌សំណាងពណ៌សនិងពណ៌ត្រាវដែលជាហេតុបណ្ដាលឲ្យកាន់តែ នៅពេលដែលអស់លោកនាងកញ្ញាស្លៀកសម្លៀកបំពាក់មួយកំភ្លេងនេះពិតជានាំជោគនាំជ័យសិរីសួស្តីចេញមង្គលជូនដល់អស់លោកអ្នកនាងកញ្ញាជាមិនខានសូមទទួលនៅលេខសំណាងដ៏ល្អដែលត្រូវអាចនឹងមានសុភមង្គលរុងរឿងត្រចះត្រចង់តាមរយៈលេខ666ដូច្នេះសូមអញ្ជើញសះចេញបេះដូងភ្លាមភ្លាមៗដើម្បីទទួលបាននៅលៀបសក្ការៈដែលនឹកស្មានដល់ រីឯម៉ោងលៀបម៉ោងហេងម៉ោងជោគម៉ោងជ័យសម្រាប់ពាក់កណ្ដាលខែ10 2025សម្រាប់អស់លោកអ្នកនាងកញ្ញាដែលកើតឆ្នាំខាលគឺសូមទទួលសម្ដាប់ស្ដាប់ដូចតទៅ នៅពេលព្រឹកវេលាម៉ោង10និង17នាទីអស់លោកអ្នកនាងកញ្ញានឹងត្រូវទទួលបាននៅព័ត៌មានថ្មីល្អប្លែកចម្លែកអារម្មណ៍ឬមួយក៏រាសីចាប់ផ្ដើមឡើងជាបណ្ដាបណ្ដា ថេរវិរិទ្ធដ៏ល្អនោះគឺម៉ោង3:24នាទីនៅក្នុងការជំនួបជួបប្រស្រ័យតាក់ទងជាមួយបុគ្គលដែលត្រូវបានទទួលនៅអ្វីមួយដែលអស់លោកនាងកញ្ញាមានទំនាក់ទំនងមានការប្រស្រ័យតាក់ទងនៅក្នុងការជួបជាមួយស្ថាប័ននានាឬមួយក៏ជួបប្រស្រ័យតាក់ទងនៅក្នុងមុខជំនួញប្រកាសជានឹងទទួលបានជោគជ័យដោយសេចក្តីបំណងប៉ងប្រាថ្នា ថេរវេលាម៉ោង5:22នាទីជាដំណឹងល្អនាំជោគនាំជ័យនាំសិរីសួស្តីចេញមង្គលនៅក្នុងថេរវេលាម៉ោង9:09នាទីពេលយប់នោះអស់លោកអ្នកនាងកញ្ញានឹងត្រូវទទួលបាននៅលៀបសក្ការៈសម្រាប់ប្អូនប្អូនដែលកំពុងតែបន្តមុខរបរដូចជាបាទអឺ រត់នៅការដឹកនាំចំណីអាហារផ្សេងផ្សេងឬមួយក៏កំពុងតែបំពេញបេសកកម្មឬមួយក៏កំពុងតែមានមុខរបរអាជីវករជាចំនួននៃពេលយប់បាទនោះអស់លោកអ្នកនាងកញ្ញានឹងត្រូវទទួលបាននៅលៀបសក្ការៈដែលនឹកស្មានដល់ ចំពោះក្នុងនោះផងដែរម៉ោងដែលមិនត្រូវបានអនុញ្ញាតគឺអស់លោកអ្នកនាងកញ្ញាមិនត្រូវធ្វើដំណើរនាពេលជិតភ្លឺនៅវេលាម៉ោង3:34នាទីពេលជិតព្រឹកម៉ោង5:23នាទីពេលព្រឹកព្រលឹមម៉ោង1:18នាទីពេលអឺ1រសៀលម៉ោង10:28នាទីពេលរាត្រី អស់លោកអ្នកនាងកញ្ញាប្រិយមិត្តពុកម៉ែអ៊ំពូមីងប្អូនជាទីមេត្រីប្រិយមិត្តអ្នកស្ដាប់ជាទីស្នេហានិងជាទីរាប់អានទិសហេងទិសជោគទិសជ័យទិសសក្ការៈសម្រាប់ឆ្នាំខាលនាពេលនេះគឺទិសខាងលិចឈៀងខាងត្បូងរីឯទិសដែលត្រូវបានហាមឃាត់សូមកុំធ្វើដំណើរឆ្ពោះទៅទិសខាងលិចឈៀងខាងជើង ក្នុងនោះផងដែរថ្ងៃហេងសម្រាប់អស់លោកអ្នកនាងកញ្ញាគឺត្រូវនឹងថ្ងៃអាទិត្យ ក៏ប៉ុន្តែថ្ងៃហាមគឺមិនត្រូវធ្វើដំណើរឆ្ពោះទៅឬមួយក៏កាន់អឺនៅការសន្យាណាមួយនៅក្នុងថ្ងៃពុធនោះបានទេពណ៌សំណាងរបស់អស់លោកអ្នកនាងកញ្ញាខ្ញុំបានជម្រាបហើយរីឯលេខសំណាងក៏បានជម្រាបជូនដល់អស់លោកអ្នកនាងកញ្ញាដែរដូច្នេះសូមអញ្ជើញអស់លោកអ្នកនាងកញ្ញាស្ដាប់ស្ដាប់ជាបន្តទៀតដូចតទៅសម្រាប់ឆ្នាំខាល នាពាក់កណ្ដាលខែតុលាឆ្នាំ2025នេះការងាររបស់អស់លោកអ្នកនាងកញ្ញាកាន់តែមានសភាពបោះជំហានឈានឆ្ពោះទៅមុខជាបណ្ដាបណ្ដា អាជីវកម្មរួមជាមួយការលក់ដូរឬមួយក៏ការជំនួបជួបនៅក្នុងប្រស្រ័យទាក់ទងបោះជំហានឬមួយក៏សមាហរណកម្មនៅក្នុងការបោះទុនវិនិយោគគឺប្រកាសជាបានសម្រេចជាបណ្ដាបណ្ដាដោយបំណងប៉ងប្រាថ្នាលុយកាក់គឺអស់លោកនាងកញ្ញាមានការចាយវាយជាមធ្យមហើយត្រូវទទួលបានផលលាភសមដោយបំណងប៉ងប្រាថ្នាជាបណ្ដាបណ្ដានាពេលបច្ចុប្បន្នសុខភាពរបស់អស់លោកនាងកញ្ញាគឺត្រូវទទួលបាននូវសុខភាពធម្មតា រីឯទំនាក់ទំនងស្នេហាគឺប្រព្រឹត្តទៅដោយរលូនហើយពោរពេញទៅដោយមនោសញ្ចេតនាដែលនឹកស្មានមិនដល់ដំណើរកំសាន្តគឺពោរពេញទៅដោយសុភមង្គលសប្បាយរីករាយក៏ប៉ុន្តែត្រូវចងចាំចំណាំទុកថានៅក្នុងពេលដំណើរកំសាន្តសូមអញ្ជើញអស់លោកអ្នកនាងបាទស្ដាប់ឬមួយក៏គោរពនៅបទបញ្ជា នៅក្នុងការធ្វើបញ្ជាចរាចរណ៍យានយន្តដោយប្រការផ្សេងៗ អស់លោកអ្នកនាងកញ្ញាប្រិយមិត្តពុកម៉ែអ៊ំពុញប្អូនជាទីមេត្រីប្រិយមិត្តអ្នកស្ដាប់ជាទីស្នេហានៅក្នុងនោះផងដែរបុគ្គលកើតឆ្នាំខាលខ្លះមានលក្ខណៈដូចតទៅទី1សម្រាប់មានសាច់ញាតិមានបងប្អូនដូចអត់បងប្អូនហាក់បីដូចជាក្បាលមួយតែម្នាក់ឯងរស់នៅកណ្ដោចកណ្ដែងជួនកាលការពុំអ្នកតាក់ទងប្រស្រ័យជាមួយបងប្អូនច្រើនតែពុំសូវបានសម្រេចដោយសេចក្តីបំណងប៉ងប្រាថ្នាមានអស់លោកអ្នកនាងកញ្ញាឆ្នាំខាលមួយចំនួនបែរជាមានការភ័ន្តច្រឡំខ្លះ ឬមួយក៏មួយចំនួនក៏បានសមស្របដោយបំណងដែលការពឹងពាក់បងប្អូនច្រើនតែបានសម្រេចក៏ប៉ុន្តែក្នុងនោះបង្កប់នៅមនោសញ្ចេតនាអាបកំបាំងយើងពឹងពាក់គេបានមែនក៏ប្រស្រ័យដោយសារតែយើងមានសមត្ថភាពនាពេលអនាគតឬមួយក៏បច្ចុប្បន្នដែលអាចធ្វើជាទំនាក់ទំនងអាចឲ្យគេពឹងពាក់ឬមួយក៏ផ្ញើក្តីសង្ឃឹមសម្រាប់ឆ្នាំខាលតបស្នងទៅគេវិញបាន នៅក្នុងនោះផងដែរបុគ្គលកើតឆ្នាំខាលជាមនុស្សតស៊ូផ្សងព្រេងក្នុងដំណើរជោគជ័យរបស់ខ្លួនចំពោះនារីច្រើនតែមានលក្ខណៈជាមនុស្សដែលមានចិត្តដូចជាមនុស្សប្រុសចូលចិត្តផ្សងព្រេងចូលចិត្តតស៊ូក្នុងដំណើរជីវិតចំពោះនារីឆ្នាំខាលខ្លះទៀតបែរជារស់នៅកណ្ដោលកណ្ដែងនៅក្នុងសង្គមគ្រួសារច្រើនតែមានគេប្រមាថច្រើនតែមានគេមើងងាយច្រើនតែមានគេដាក់សម្ពាធបន្ទុកធ្វើឲ្យនាងអស់សង្ឃឹមក្នុងដំណើរជីវិត មានប្តីដូចអត់ប្តីមានកូនដូចអត់កូនដោយសារតែបរិសជាប្តីមានគំនាបគៀបសង្កត់ធ្វើនាងរស់នៅក្នុងភពអស់សង្ឃឹមមានម្ដាយក្មេកច្រើនតែធ្វើបាបចិត្តដោយធ្វើនាងស្ទើរតែពុំអាចបន្តដំណើរជីវិតនៅក្នុងពិភពដ៏សែនចង្អៀតនេះសម្រាប់ដែលនាងគិតក៏ប៉ុន្តែជីវិតឬមួយក៏ដំណើរផ្សងព្រេងរបស់នាងត្រូវតែអត្តនោម័តខ្លឹមសារហើយយល់ស៊ីជម្រៅប្រសិនបើនាងបង្កើនសមត្ថភាពបង្កើនជំនាញចំណេះហើយមានសេចក្តីសម្រេចចិត្តត្រឹមត្រូវនោះដំណើរជីវិតរបស់ឆ្នាំខាលពោរពេញទៅដោយចំណុចវិជ្ជមានសុភមង្គលសូមចងចាំចំណាំទុកនៅក្នុងយុគ9ចាប់ពី2024ដល់2044វាសនាអនាគតរបស់នាងដែលត្រូវកើតឆ្នាំខាលឬមួយក៏អស់លោកនាងកញ្ញាជាបរោះបាទនោះប្រកាសជានឹងអាចក្លាយទៅជានិមានដ៏កំពូលនៅក្នុងយុគសម័យថ្មីយុគ9នេះជាមិនខានត្រូវចងចាំថាយុគភ្លើងនេះគឺអាចបំលាស់ផ្លាស់ប្រែខ្សែជីវិតរបស់វាសនាឆ្នាំខាលឲ្យក្លាយទៅជានិមានលុះត្រាតែអស់លោកនាងកញ្ញាតស៊ូដំណើរជោគជ័យនៅក្នុងដំណើរជីវិតរួមផ្សំជាមួយនឹងសុចរិតនិយមធ្វើអ្វីមួយគឺមិនបោកប្រាស់គេបន្លំហើយត្រូវចងចាំថាសេចក្តីសុចរិតយុត្តិធម៌ពិតជាធ្វើអស់លោកនាងកញ្ញាឈានឈ្មោះបោះជំហានដោយសន្សំសន្សំក៏ប៉ុន្តែមិនងាយនឹងរអិលដួលបានឡើយ ជីវិតនិងអាពាហ៍ពិពាហ៍ច្រើនតែជួបស្នេហ៍ដែលចៃដន្យជួនកាលនារីឆ្នាំខាលខ្លះត្រូវមេម៉ាយមួយដងឬមួយក៏ពីរដងទើបអាចជួបនឹងបរិសដែលពោរពេញទៅដោយក្តីសង្ឃឹមជួបស្នេហ៍ក្នុងសុបិនដ៏ចម្លែកដែលធ្វើឲ្យជួបស្នេហ៍ទី2ឬមួយក៏ជួបស្នេហ៍ទី3មានសុភមង្គលក៏ប៉ុន្តែនៅក្នុងពេលបឋមវ័យនោះឆ្នាំខាលមួយចំនួនច្រើនតែคล้ายទៅជានារីដែលមានវិបត្តិអភ័ព្វស្នេហ៍ហើយស្ថិតនៅក្នុងចម្ពោះផ្កាត្របែកព្រៃ ដែលច្រើនតែមានញាតិមិត្តក្នុងសង្គមគ្រួសារមានការប្រមាថមើលងាយឬមួយក៏ជាបរោះតាមម្ដាយតាមឪពុករបស់គេបោះបង់នាងឲ្យរស់នៅក្នុងភពអស់សង្ឃឹមក៏ប៉ុន្តែនៅក្នុងចាប់ពី2025នេះហើយបន្តបោះជំហាននៅក្នុងជុក9នេះអស់លោកអ្នកនាងកញ្ញាដែលកើតឆ្នាំខាលប្រកាសជាមានវាសនាខ្ពង់ខ្ពស់រុងរឿងឧត្តមឧត្តមដោយខ្ញុំបានជម្រាបអស់លោកអ្នកនាងកញ្ញាប្រិយមិត្តពុកម៉ែអ៊ំពេញប្អូនជាទីមេត្រីប្រិយមិត្តអ្នកស្ដាប់ជាទីស្នេហានិងជាទីរាប់អានប្រសិនបើអស់លោកអ្នកនាងកញ្ញាចង់ឲ្យនីតិយើងខ្ញុំលោកគ្រូវិជ័យហរាកម្មាមតុបសុខឧត្តមទស្សទាយជោគជតារិស័យជូនសូមអញ្ជើញ លើកទូរស័ព្ទភ្ជាប់ទំនាក់ទំនងតាមរយៈ Telegram 012 64 51 18មួយខ្សែទៀត097 77 62 844នីតិយើងនឹងទូទាយជោគជតារិស័យជូនដល់អស់លោកនាងកញ្ញាមិនឲ្យខ្នឹកចិត្តឡើយសូមជម្រាបរាល់ការដែលទូទាយជោគជតារិស័យគឺនីតិយើងតម្រូវអស់លោកនាងកញ្ញាមានតម្លៃតបស្នងគឺដាក់កំណល់គ្រូទើបនីតិយើងអាចទូទាយជូនបាន ពីព្រោះខ្ញុំមានចំណេះមានជំនាញពិតប្រាកដក្នុងនោះផងដែរប្រសិនបើអស់លោកអ្នកនាងកញ្ញាមានវិបត្តិអភ័ព្វស្នេហ៍អភ័ព្វញាតិដែលត្រូវបានប្តីចុះចោលដោយគ្មានអាល័យឬមួយក៏ភរិយាចុះចោលស្វាមីដោយគ្មានស្ដាយស្រណោះឬមួយក៏មុខរបររបស់អស់លោកអ្នកនាងកញ្ញាកំពុងតែជួបនៅអសន្តិសុខអសន្តិភាពឬមួយក៏អសុភមង្គលអវិជ្ជមាននៅក្នុងសង្គមគ្រួសារ រីឯមុខរបរចេះតែរួញចេះតែខោចទៅជំពាក់បំណុលវានកកុំភ្លេចអញ្ជើញទំនាក់ទំនងជាមួយខ្ញុំតាមរយៈលេខដែលបានជម្រាបនៅក្នុងនោះផងដែរនីតិយើងអាចបំពេញជូនដូចអស់លើនាងកញ្ញាដូចតទៅតាមរយៈកិនសែងយន់កិនសែងស្នេហ៍ឬមួយក៏មានខ្សែដៃជាកិច្ចដែលត្រូវបានបញ្ជានៅស្រមោលអពមង្គលហើយក៏ធ្វើនៅពិធីរំដោះគ្រូស្រោចទឹកលើករិស័យកែប្រែវាសនាភ័ព្វជូនដល់អស់លោកអ្នកនាងកញ្ញា ចំពោះសំណូមពរមួយចំនួននីតិយើងក៏បានទទួលនៅក្នុងសប្តាហ៍នេះដូចតទៅបាទអស់លោកគ្រប់សតបណៈបាទមួយចំនួនធំបានអង្វរឬមួយក៏ស្នើមកកាន់នីតិយើងឲ្យនីតិយើងមានការអធិស្ឋានដោយពួកគាត់ចង់បាននៅយន្តឬមួយក៏អឺយន្តដែលត្រូវបិទនៅតាមខ្នងទូរស័ព្ទឬមួយក៏យន្តដែលត្រូវបានដាក់នៅតាមតូបដាក់នៅតាមគេហដ្ឋានឬមួយក៏ដាក់នៅតាមកបោបឬមួយក៏ក្នុងអឺ កាបូបដែលត្រូវធ្វើការនៅក្នុងការិយាល័យឬមួយក៏អស់លោកនាងកញ្ញាចង់បានខ្សែចង្កេះផ្សេងផ្សេងអ่าដែលត្រូវធ្វើដូចជាខ្សែដៃដែលត្រូវបានធ្វើពីអង្កាំក្លឹមក្រញូងអណ្ដែតទឹកនីតិយើងក៏អាចបំពេញជូនដល់អស់លោកនាងកញ្ញាហើយទៅតាមចំណាត់ការដែលអស់លោកនាងកញ្ញាចង់បានដូចជា14លី12លី10លី9លី8លីនិង7លីបាទនីតិយើងនឹងធ្វើទៅតាមសំណុំពរដែលសូត្រនមន្តគាថាជូនដល់អស់លោកអ្នកនាងកញ្ញានៅក្នុងយន្តក្តីនីតិយើងតម្រូវអស់លោកអ្នកនាងកញ្ញាផ្ញើឈ្មោះរបស់អស់លោកដើម្បីខ្ញុំលោកគ្រូពិជ័យហរាកម្មាំទិព្វសុខដំលើកយកឈ្មោះរបស់អស់លោកនាងកញ្ញាមកចារនៅលើយន្តនោះផងដែរនៅពេលដែលអស់លោកនាងកញ្ញាបានជីវយករបស់ទៅប្រើប្រាស់ខ្ញុំលោកគ្រូពិជ័យហរាកម្មាំទិព្វសុខដំត្រូវតែសូត្រនមន្តគាថាជូនដល់អស់លោកនាងកញ្ញាឲ្យលឺផ្ទាល់នឹងត្រចៀកមិនមែនគ្រាន់តែយកទៅរបស់ទៅប្រើប្រាស់មិនមែនគ្រាន់តែយកយន្តកូពីឬមួយក៏យន្តចម្លងទៅទេនីតិយើងគឺអាចារ្យចំណានដោយផ្ទាល់ដៃគឺយន្តពិតពិតតែម្ដងដូច្នេះប្រសិនបើអស់លោកនាងកញ្ញាបាទមានចំណាប់អារម្មណ៍ចង់ជួបប្រស្រ័យតាក់ទងជាមួយខ្ញុំបាទលោកគ្រូពិជ័យហរាកម្មាទិព្វសុខដំបាទសូមអញ្ជើញទំនាក់ទំនងសាជាថ្មីតាមរយៈលេខ012 64 51 18មួយខ្សែទៀត097 77 62 844បាទជាបន្តសូមយាងសម្ដេចទ្រង់នៃអង្គម្ចាស់អស់លោកគ្រប់ស្ថាបនៈទាំងក្នុងប្រទេសនិងក្រៅប្រទេសយាងសម្ដាប់ស្ដាប់ពីនីតិយើងជាបន្តទៀតដូចតទៅសម្រាប់ឆ្នាំខាលមួយរយៈកាលកន្លងមកនេះពោរពេញទៅដោយភាពក្តីអស់សង្ឃឹមយ៉ាងច្រើនមើលពីខាងក្រៅប្រៀបបានទៅនឹងដើមឈើទាលដែលមានក្លឹមដ៏អស្ចារ្យកំពូលហិមាក៏ប៉ុន្តែនៅក្នុងជំរៅដួងចិត្តរបស់អស់លោកនាងកញ្ញានាពេលបច្ចុប្បន្នតថភាពបានបង្ហាញឃើញថាប្រៀបបាននឹងដើមស្នោដែលគ្មានអ្វីសោះនៅក្នុងខ្លួនអស់លោកនាងមួយចំនួនជួនកាលអាចនឹងមានបំណុលវាន់កបាទជំពាក់គេពីនេះពីនោះលើកទុកលើកដាក់ហើយស្ទើរតែខិតខំរកស៊ីយ៉ាងណាក៏នៅតែធ្វើឲ្យអស់លោកនាងកញ្ញាពោរពេញទៅដោយក្តីអស់សង្ឃឹមនិងអវិជ្ជមាននៅក្នុងសង្គមគ្រួសារនារីឆ្នាំខាលខ្លះច្រើនតែមានប្តីធ្វើបាបឬមួយក៏ធ្វើឲ្យចិត្តនាងយកនាងធ្វើជាអឺខ្មាំងសត្រូវឬមួយក៏យកនាងធ្វើជាអមិត្តរីឯកូនមិនស្ដាប់បង្គាប់ម្ដាយឬមួយក៏ម្ដាយក្មេកឬមួយក៏បងថ្លៃអូនថ្លៃឬមួយក៏ប្អូនបង្កើតចោមរោមប្រមាថមើលងាយនាងជាដើមក៏ប៉ុន្តែសម្រាប់ឆ្នាំខាលខ្លះបែរជាត្រូវបានស្វាមីយកចិត្តទុកដាក់ស្រឡាញ់រាប់អានព្រមទាំងម្ដាយក្មេកសាច់សាលហិតខាងអឺម្ដាយក្មេកឬមួយក៏បងថ្លៃប្អូនថ្លៃបែរជាចាប់អារម្មណ៍ចំពោះនាងពីព្រោះឆ្នាំខាលចូលចងចាំចំណាំទុកឲ្យតែឆ្នាំខាលតាំងខ្លួនសម្រាប់ចិត្តភារកិច្ចដោយផ្ទាល់មិនបង្អែបង្អង់យូរមិនស្មុគស្មាញច្រើននោះវាសនារបស់ឆ្នាំខាលបានជំរុញឲ្យនាងឈានឆ្ពោះទៅរកភពមួយដែលពោរពេញទៅដោយសុភមង្គលមានសេដ្ឋកិច្ចរឹងមាំមានលុយកាក់ចាយវាយពេញនៅក្នុងដៃដោយសារតែនាងសម្រេចចិត្តហើយយល់ឃើញថាត្រូវហើយជាមនុស្សដែលពូកែបត់បែនតាមកលៈទេសៈ ដូច្នេះនីតិយើងក៏បានដល់ទីបញ្ចប់មុននឹងជម្រាបលាក៏សូមប្រសិទ្ធិពរជ័យថ្វាយជូនដល់សម្ដេចទ្រង់អង្គម្ចាស់អស់លោកគ្រប់ស្ថាបនៈសូមទទួលបាននៅពុទ្ធពរទាំង4ប្រការគឺអាយុបណ្ណៈសុខៈពលៈគុំ3គ្លៀងគ្លៀតសូមអស់លោកទទួលបាននៅភិក្ខុភាពចម្រុងចម្រើនប្រកបការងារអ្វីបានសម្រេចដោយសេចក្តីបំណងពងប្រាថ្នារួមជាមួយសុខភាពល្អជាចម្បងហើយរស់នៅក្នុងសង្គមគ្រួសារពោរពេញទៅដោយសុភមង្គលនាពេលនេះខ្ញុំលោកគ្រូវិជ័យហរាកម្មាទិព្វសកដមសូមជម្រាបលាសូមអរគុណ។